ជំរាបសួរមួយមកជាទីស្រឡាញ់ថ្ងៃនេះប្រមងពេជ្រកាត់កៃថ្មីថ្មីបានជាង10ក្បិនបងជើងឲ្យតន់ណាមួយពណ៌មានតែមួយក្បិនតែប៉ុណ្ណោះជាប្រភេទសូត្រដង្កូវនាងសុត100%បងនេះយើងអស់ទៅលឺឡើងច្រោកសាច់ស្អាតហាប់ប្រណិតម៉ត់រលោងតែម្ដងគោមថ្មីណាបងចាប្រាក់ក្រមម៉ៅបែកដែកចាស្អាតខ្លាំងមែនតែននិយាយទៅប្រណិតហាប់ម៉ត់ភ្លឺរលោងផមួងពេជ្រគឺជាផមួងដែលមានគោមពេញផ្ទៃតែម្ដងយើងត្បាញចេញពីសរសៃសូត្រសុទ្ធ100%ពណ៌នេះយើងហៅថាពណ៌មាសពន្លៃបងមាសពន្លៃគឺស្រាលជាងមាសគីឡូណាបងសាច់ស្អាតដូចគ្នាហាប់ប្រណិតម៉ត់រលោងនេះបងសភាពផមួងដែលយើងអស់ទៅលឺសំឡេងបែបនេះគឺជាផមួងដែលមានសាច់មើងនិងម៉ត់ល្អខ្លាំងមែនតែនបងនេះពណ៌នេះពណ៌អូវ៉ាន់ទីនណាបងចាអូវ៉ាន់ទីនស្អាតមួយបែបទៀត ស្អាតខ្លាំងមែនតែនគោមគឺរមិញស្អាតគោមល្អិតអិតអត់រើសវ័យទេណាបងចាប្រើបានទាំងបុរសនិងស្ត្រីអញ្ចឹងចូលមកដល់ពណ៌នេះពណ៌ផ្លាទីនណាបងពណ៌ផ្លាទីនរងជើងថ្មីនាកមើងឲ្យម៉ត់ស្អាតមែនតែនបងនេះស្ដាប់ស្នូផមួងផមួងដែលស្អាតផមួងដែលម៉ត់គឺសភាពបែបនេះណាបងរលោងតែម្ដងនេះបងវីដេអូនេះញ៉ាំមានការតអីទាំងអស់ណាបង voice over ទៅតែម្ដង ចឹងចូលមកដល់ពណ៌នេះបងសូកូឡាស្អាតខ្លាំងមែនតែនគោមនេះទៅតែឡើងថ្មីដូចគ្នាគោមនេះគឺស្អាតខ្លាំងណាស់បងអត់តូចហើយ ជាប្រភេទសូត្រសុទ្ធសាច់លេខ1ជូនតែម្ដងមរកតមានសូត្រខ្លួនឯងណាបងអញ្ចឹងសម្រាប់ពណ៌នេះវិញយើងហៅថាពណ៌មរកតចាបៃតងបែកមរកតស្អាតខ្លាំងមែនតែនកៃប្រណិត ជាង10ក្បិននេះសិតតែជាកី VIP ណាបងអញ្ជើញឲ្យតន់មានតែមួយក្បិនមួយក្បិនទេតម្លៃ180ដុល្លារជូនចាពណ៌មាសចំតែម្ដងគោមផ្កាថ្មីទៀតបង ស្អាតខ្លាំងទេបងស្ដាប់ snow 9គួរឲ្យចង់ប្រើខ្លាំងមែនតែនឡើងជាឈុតបងសុភាពខ្លាំងមែនតែនថ្លៃធ្នូប្រណិតភាពរបស់ប្រមួងខ្មែរសូត្រសុទ្ធ100%នេះកាប់ស្តាំងណាបងចា ក្រហមក្របអំពិលក្រហមក្របអំពិលបងអញ្ជើញឲ្យតន់ណាមានតែមួយក្បិនទេគោមល្អិតដូចគ្នាអញ្ចឹងសម្រាប់ពណ៌ក្បឿងបងចាក្បឿងស្អាតដូចគ្នាណា180ដុល្លារជូននៅក្នុងវីដេអូនេះតម្លៃពេញគឺ200ដុល្លារបងអញ្ជើញលឿនៗណាបងអីវ៉ាន់មានតែមួយក្បិនមួយក្បិនតែប៉ុណ្ណោះអញ្ចឹងយើងចូលមកដល់ពណ៌មាសគីឡូបងពណ៌មាសគីឡូគោមគោមកាចាន់បងស្អាតខ្លាំងមែនតែនបងអាចអញ្ជើញបានណា ចាចូលមកដល់ពណ៌ចុងក្រោយពណ៌អូលីវបងចាអូលីវឬមួយក៏យើងហៅថាស្លែគឺស្អាតដូចគ្នាមួយក្បិន180ដុល្លារជូនអរគុណសម្រាប់ការគ្រប់គ្រង។